ចានៅក្នុងឱកាសឆ្នាំថ្មីឆ្នាំសកល2020នេះបុព្វជិតខាងព្រះពុទ្ធសាសនាមួយអង្គទៀតមានសំណុំពរដោយទទូចដោយស្នើឲ្យគណៈបកប្រឆាំងធ្វើរឿង3យ៉ាងជាចាំបាច់ចាប់តាំងពីថ្ងៃឆ្លងឆ្នាំចាស់ចូលឆ្នាំថ្មីនេះថាតើចំណុចទាំង3នោះមានអ្វីខ្លះដែរចាសសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកមួងណារ៉េតអំពីរឿងនេះស្ថាបនិកបណ្ដាញប្រសង់អាចរាជដើម្បីយុត្តិធម៌សង្គមប្រដាច់ប្រគុណបុត្របន្ទិញចង់ឃើញមន្ត្រីគណៈបកប្រឆាំងបង្ហាញឆន្ទៈនិងភាពសកម្មនិងមោះមុតនៅក្នុងការប្រឈមនឹងតតាំងរបបក្រុងភ្នំពេញដែលកំពុងតែជិះសេះលែងដៃពេលអវត្តមានគណៈបកប្រឆាំងក្រោយការរំលាយគណៈបកសង្គ្រោះជាតិបណ្ដាជនប្រគុណបុត្របន្ទិញដែលហ៊ានរិះគន់របបលោកហ៊ុនសែនឥតសំចៃមាត់និងកំពុងតែនិរទេសប្រកាយនៅក្រៅប្រទេសមានថេរដីកាថារឿង3យ៉ាងដែលគណៈបកប្រឆាំងត្រូវធ្វើឲ្យបានជាដាច់ខាតចាប់ពីពេលនេះតទៅគឺទី1គណៈបកប្រឆាំងត្រូវតែឈរជាមួយនឹងប្រជាពលរដ្ឋដែលហ៊ានក្រោកតស៊ូឈឺចាប់ទៅនឹងបញ្ហាជាតិដូចជាបញ្ហាផ្ដាល់ដីឲ្យជនជាតិវៀតណាមរស់នៅបញ្ហាសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2019ដែលនាំឲ្យកម្ពុជាបាត់ដីទៅវៀតណាមជាដើមនោះត្រូវឈរនៅជាមួយនឹងពលរដ្ឋដែលរងគ្រោះឧទាហរណ៍ពលរដ្ឋគេហ៊ាននិយាយពីរឿងកាត់សន្ធិសញ្ញាពលរដ្ឋគេហ៊ាននិយាយពីរឿងការបាត់បង់ដី40ហិកតាជាអ្នកនយោបាយគណៈបាវយាយថាពូនឯណាអត់ទៅវិញមានបន្ទុកពូនហ៊ុនរុងភ្នំឬក៏ម៉េចបើសិនដឹងថាខ្លួនឯងអ្នកនយោបាយរងគ្រោះដែរមិនឈរជាមួយពលរដ្ឋមកវាក៏ខ្លាចខ្លាំងលេះគ្រាន់តែថាខ្ញុំសូមគាំទ្រជំហរប្រជាពលរដ្ឋខ្មែរដែលហ៊ាននិយាយពីពលរដ្ឋភាពទឹកដីជាចង្រៃអីមួយឆ្នាំពេញប្រជាពលរដ្ឋគេនិយាយមកក៏គូមិននិយាយគេខ្លាចទៅតែណាអត់ទៅឲ្យគេជឿខ្លួនឯងយ៉ាងម៉េចទៅដូច្នេះបើសិនធ្លាប់ល្ងងឆ្នាំចាស់ឆ្នាំថ្មីនឹងងើបមកនិយាយមកប្រដេជ្ជប្រគុណបុត្របន្ទិញមានធរដីកាបន្ថែមថាកិច្ចការសំខាន់នឹងជាគោលនយោបាយរបស់បកប្រឆាំងនិងអ្នកប្រជាធិបតេយ្យគឺការឆ្លាតវៃនៅក្នុងការចាប់ឱកាសឲ្យបានក្នុងពេលដែលប្រជាពលរដ្ឋខ្មែរកំពុងតែបង្ហាញចំហរបស់ខ្លួនលើបញ្ហាចម្បងអ្វីមួយកុំទុកឲ្យគេដេកទៅវិញណាព្យាយាមដាក់អស់ដើមបើសិនជាភ្លើងនឹងវាកំពុងតែឆេះណាគេសម្លឹងមើលភ្លើងធ្លាក់វិញឬក៏ភ្លើងនឹងវាទៅមុខបើភ្លើងនឹងប្រឹងឆេះតទៅមុខយើងប្រើប្រាស់ភ្លើងនៅឲ្យបានអង្ត្រៃអង្សាច់អីចឹងទៅដាំបាយដាំទឹកចឹងទៅប៉ុន្តែបើភ្លើងនឹងវាប្រងធ្លាក់វិញគេដាក់អស់ថែមមានន័យថាម៉េចមានន័យថាបើជំហរប្រជាពលរដ្ឋណាគេហ៊ានចោតប្រកាន់រដ្ឋាភិបាលពេញមុខទៅហើយខ្លួនឯងគណៈបកប្រឆាំងនៅសង្រ្គាមទៅអីគណៈបកសង្គ្រោះជាតិបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសយ៉ាងដាច់អហង្ការចំពោះអាជ្ញាធរនៃរបបក្រុងភ្នំពេញដែលបានផ្ដាល់ដីចំនួន40ហិកតានៅខេត្តកំពង់ឆ្នាំងដល់ពលរដ្ឋវៀតណាមប្រមាណ2000គ្រួសាររស់នៅគណៈបកនេះក៏បានបង្ហាញការខកចិត្តយ៉ាងខ្លាំងចំពោះការឡាយពហុលេខារបស់ព្រះមហាក្សត្រនៅក្នុងការប្រកាសឲ្យប្រើប្រាស់ច្បាប់ស្ដីពីការអនុម័តយល់ព្រមលើសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2019លើសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985និងសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005រវាងកម្ពុជានិងវៀតណាមដែលធ្វើឲ្យប្រទេសកម្ពុជាបាត់បង់បូរណភាពទឹកដីទៅប្រទេសវៀតណាមសេចក្តីថ្លែងការណ៍នេះចេញពីក្រៅប្រទេសចំណាយឯមន្ត្រីនិងសកម្មជនគណបក្សសង្គ្រោះជាតិនៅក្នុងប្រទេសក៏នៅតែបន្តរក្សាការស្ងៀមស្ងាត់ក្រោយរបបក្រុងភ្នំពេញរំលាយគណបក្សប្រឆាំងនិងហាមឃាត់សិទ្ធិនយោបាយមន្ត្រីជាន់ខ្ពស់បក្សនេះចំនួន118នាក់និងបន្តធ្វើទុកបុកម្នេញមន្ត្រីនិងសកម្មជនបក្សប្រឆាំងឥតស្រាកស្រានឲ្យតែអ្នកទាំងនោះហ៊ានធ្វើសកម្មភាពនយោបាយប្រឆាំងនឹងរបបសព្វថ្ងៃប្រដេជ្ជប្រគុណបុត្របុន្តិញថាការបន្តរក្សាការស្ងៀមស្ងាត់នៅក្នុងស្ថានភាពដែលគណៈបកកណ្ដាលអំណាចធ្វើអ្វីបានស្រេចតាមអំពើចិត្តបែបនេះគឺមិនមែនជាយុទ្ធសាស្ត្រសមស្របសម្រាប់គណៈបកប្រឆាំងដ៏ធំជាងគេតែមួយគត់នៅកម្ពុជានោះទេចំណុចទី2ដែលប្រដេជ្ជប្រគុណចង់ឲ្យគណៈបកសង្គ្រោះជាតិធ្វើជាចាំបាច់គឺត្រូវរៀបចំផែនការសកម្មភាពបែបដំដាយតនៅក្ដៅពលគឺតនសហគមន៍អន្តរជាតិជាពិសេសសហភាពអឺរ៉ុបដែលកំពុងតែត្រៀមសម្រាប់ព្យួរការអនុគ្រោះពន្ធ EBA ពីកម្ពុជានៅខែកុម្ភៈខាងមុខគណៈបកសង្គ្រោះជាតិត្រូវតែរៀបចំជើងព្រួលឲ្យរួចជាស្រេចអស់ហើយដើម្បីកុំឲ្យបាត់បង់ឱកាសមាសនេះអ្នកនយោបាយប្រជាធិបតេយ្យត្រូវរៀបចំផែនការឲ្យទាន់ពេលវេលាកុំឲ្យពេលវេលានឹងយឺតក្រោយផុត EBA ប្រដេជ្ជប្រគុណរំលឹកថាបើកាលណាផុត EBA នេះគឺគណៈបកប្រឆាំងអត់មានអ្វីអាចតថ្លៃជាមួយនឹងមេដឹកនាំសពថ្ងៃដែលជាជនប្រជការនោះទេអាចចំណុចទី3នឹងចងក្រោយសម្រាប់គណៈបកប្រឆាំងយកទៅពិចារណានិងអនុវត្តឲ្យបានឆាប់តាមដែលអាចធ្វើទៅបាននោះដែរគឺគណៈបកនេះត្រូវតែមានផែនការយុទ្ធសាស្ត្រជាក់លាក់ដែលអាចវាស់វែងបានទើបអាចយកឈ្នះលើបញ្ហានយោបាយកម្ពុជាសប្តាហ៍ថ្ងៃស្របពេលដែលប្រសង់ខ្មែរអង្គនេះផ្ដល់អវត្ត3ចំណុចឲ្យគណៈបកសង្គ្រោះជាតិកែនិងធ្វើជាចាំបាច់
ចាប់ពីដើមឆ្នាំ2020នេះព្រះសង្ឃខ្មែរមួយអង្គទៀតនឹងជាប្រគ្រូចៅអធិការវត្តនៅឯប្រទេសកាណាដាព្រះតេជគុណបណ្ឌិតហុកសាវ៉ាន់ក៏បានលើកទឹកចិត្តឲ្យគណៈបក្សសង្គ្រោះជាតិបន្តរើបម្រាស់តទៅទៀតដើម្បីទាមទារឲ្យមានការស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញព្រោះគណៈបក្សនេះជាជនរងគ្រោះដោយអំពើបាបរបស់គណៈបក្សកាន់អំណាចព្រះតេជគុណហុកសាវ៉ាន់អំពាវនាវឲ្យគណៈបក្សសង្គ្រោះជាតិបន្តតស៊ូមតិនិងតវ៉ាដោយរួបរวมគ្នានិងដោយមិនប្រើហិង្សាទើបអាចទទួលជោគជ័យដោយមានការគាំទ្រពីសហគមន៍អន្តរជាតិខ្ញុំបាទឈ្មោះណារ៉េតអាស៊ីសេរីប្រធានាធិបតី Washington